សគួរពី3ហេតុអ្វីក៏ស្ត្រីនៅតែទ្រាំបានទៀតចាសំណួរនេះទទួលបានពីបងប្អូនស្ត្រីដែលគាត់ធ្លាប់ឃើញម្ដាយគាត់មីងគាត់ឬក៏អ្នកចិត្តខាងគាត់គាត់ឆ្ងល់ថាហេតុអីបានជាទំនាក់ទំនងប្តីប្រពន្ធក៏ដោយសង្សារក៏ដោយដឹងតែគេមានដៃគូថ្មីប្តីមានស្រីប្តីខលខូចប្តីផុតក្បត់មាន2មាន3ហើយយើងនៅតែ ទទួលយកការពិត nature របស់ស្ត្រីបើថាធម្មជាតិរបស់ស្ត្រីគឺមានភាពទន់ភ្លន់បត់បែនហើយនឹងតស៊ូអត់ធ្មត់នឹងទ្រាំគឺស្ត្រីមានមានលើសមានលើសបើនិយាយពីបុរសស្ត្រីមានលើសបុរសអញ្ចឹងអាការទ្រាំអាការអត់ធ្មត់អាការតស៊ូអាការលើកលែងរបស់ស្ត្រីនឹងគឺមានប៉ុន្តែបើសិនជាករណីយើងប្រើវារហូតដល់លើសទ្រាំលើសហ្នឹងក៏វាអត់ល្អដែរបងប្អូនកាលណាដឹងថាលើសឬក៏ពេកហ្នឹងគឺវាអត់ល្អហើយសូម្បីប្រពន្ធគាត់មានធម៌3ដងយើងមានគោលការណ៍បែបណាទ្រាំម្ដង OK ទទួលយកទុកឱកាសឲ្យអ្នកកែប្រែខ្លួនទ្រាំលើកទី2ចេញលិខិតពមៀនដែរអត់ទ្រាំលើកទី3 OK អ្នកអស់ឱកាសហើយអញ្ចឹងបើសិនជាយើងទ្រាំរហូតដល់គ្មានលក្ខខណ្ឌចំពោះខ្លួនឯងសួរថាបេះដូងយើងទទួលយកអត់វានឹងចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនយើងលែងមានគុណតម្លៃរហូតដល់យើងគេហៅថាលះតម្លៃដែលត្រូវបង់នឹងវាច្រើនយកតែមែនតែនរហូតបាត់បង់អ្វីដែលជារបស់យើងគេលែងមើលឃើញពីតម្លៃនៃការផ្ដល់ឲ្យរបស់យើងវាទៅជាយើងនឹងឆ្លើយតបមកវិញដូចយើងល្ងងគេធ្វើអីក៏បានតាមអំពើចិត្តគេចង់បត់បែនមិនក៏បានគេចង់បោកប្រាស់មិនក៏បានគេចង់កុហកមិនក៏បានខ្ញុំមិនអាចវែកញែកបានថាអ្វីដែលបងប្អូនលើកឡើងនឹងខុសក៏ត្រូវទេព្រោះលក្ខខណ្ឌជីវិតខុសខុសគ្នាផ្សេងផ្សេងគ្នាប៉ុន្តែមានតែមួយគត់ដែលអាចសម្រេចឲ្យបងប្អូនអរគ្នាបានគឺបេះដូងរបស់យើងតើទង្វើរបស់យើងធ្វើទៅវាធ្វើឲ្យបេះដូងយើងរីករាយអត់វាធ្វើឲ្យយើងមានក្តីសុខអត់វាធ្វើឲ្យយើងមានស្នាមញញឹមអត់ឬក៏យើងសម្រេចចិត្តទាំងយើងគេងយំរាល់តែយប់ទាំងយើងទុកសោកដេកអោបទុកឲ្យមិនអាចស្រាយបានព្រោះករណីនឹងមានច្រើនអ្នកខ្លះលើកលែងប្តីមានស្រីលើកលែងប៉ុន្តែពេលដែលប្តីមកចិត្តខ្លួនសូម្បីទំនាក់ទំនងប្តីប្រពន្ធម្នាក់នងផ្លូវភេទហ្នឹងក៏បាត់បង់ដែរដោយសាររូបភាពនៃការចងចាំរបស់គាត់គឺវាចាំនៅអាហ្នឹងបាននេះតែប្រឡែងតែមាត់តែបេះដូងហ្នឹងវាអត់មានបានប្រឡែងទេមានក្តីសុខយើងបន្តធ្វើវាទៀតទៅក្នុងនាមបេះដូងជាអ្នកឲ្យហើយយើងមានគោលដៅបែបណាមួយរបស់យើងពិតប្រាកដតែបើសិនមិនមានក្តីសុខជីវិតគឺជាជំរើសរបស់យើងជីវិតគឺជាការជ្រើសរើសនិងការទទួលខុសត្រូវអញ្ចឹងបើសិនជាយើងជ្រើសរើសអីយើងពេញចិត្តហើយយើងទទួលខុសត្រូវនឹងលទ្ធផលគឺយើងនឹងមានក្តីសុខវាមិនមានខុសវាមិនមានត្រូវវាអាស្រ័យលើយើងម្នាក់ម្នាក់នៅក្នុងការចង់បានចាគោលដៅនៃជីវិតរបស់យើងជូនពរឲ្យបងប្អូនទាំងអស់គ្នាដែលមើលវីដេអូនេះទទួលបានជីវិតល្អប្រសើរហើយអ្នកដែលកំពុងតែមានអារម្មណ៍ថាខ្លួនឯងនៅក្នុងអ្វីដែលអ្នកគ្រូសេពៅកំពុងនិយាយយើងអាចដកឃ្លាបន្តិចដើម្បីទៅវាយតម្លៃលទ្ធផលរបស់យើងអរគុណច្រើនពីខ្ញុំអ្នកគ្រូសេពៅកុំភ្លេច share follow page ដើម្បីទទួលបានវីដេអូល្អៗជាធម៌ពលវិជ្ជមានទៅកាន់បងប្អូនទាំងអស់គ្នាហើយផ្ដោតជាមួយអ្វីដែលយើងចង់បានទាំងអស់គ្នាចា៎អរគុណ។